ក្បួនសន្សំរបស់ជនជាតិជ្វីបឬអ៊ីស្រាអែលជនជាតិជ្វីបត្រូវបានគេស្គាល់ថាជាអ្នកចេះគ្រប់គ្រងហិរញ្ញវត្ថុនិងមានគន្លឹះសន្សំសំចៃដ៏ឆ្លាតវៃខាងក្រោមនេះជាក្បួនសន្សំលុយដែលអាចរៀនពីពួកគេបាន1គោលការណ៍70 20 ដុតចែកចំណូលជា3ផ្នែក70%សម្រាប់ចំណាយចាំបាច់ដូចជាថ្លៃម្ហូបអាហារនិងតម្រូវការចាំបាច់នៅខឹងរស់នៅ20%សម្រាប់សន្សំឬការវិនិយោគ10%សម្រាប់បរិច្ចាគធ្វើបុណ្យទានជួយគ្រួសារនិងជួយការងារសង្គម2កុំចំណាយលើអ្វីដែលអ្នកមិនអាចមើលឃើញជនជាតិជ្វីបមានគោលកំណត់ថាប្រាក់ដែលចំណាយលើចំណេះដឹងសុខភាពនិងបទពិសោធន៍គឺជាការវិនិយោគដ៏ល្អជៀសវាងការទិញរបស់ដែលមិនមែនជាតម្រូវការនិងមិនទិញតាមអារម្មណ៍3ធ្វើឲ្យលុយចេញតម្រូវការគឺវិនិយោគលើអ្វីដែលអ្នកយល់ដឹងដូចជាអាជីវកម្មតូចអចលនទ្រព្យឬផលិតផល Digital 4រួមនៅក្រោមចំណូលរបស់ខ្លួនទិញអ្វីដែលអ្នកត្រូវការជាជាងទិញអ្វីដែលអ្នកគ្រាន់តែចង់បានប្រើរបស់ដែលមានគុណភាពយូរជាជាងទិញរបស់ថោកថោកប៉ុន្តែខូចញឹកញាប់5រៀនស្វែងយល់ពីបំណុលជនជាតិជ្វីបជឿថាកុំខ្ចីលុយគ្រាន់តែយកមកដើម្បីចំណាយតែអាចជំពាក់លុយដើម្បីវិនិយោគបើអ្នកខ្ចីលុយត្រូវធានាថាវាអាចរកចំណេញបានដូចជាបើកអាជីវកម្មឬជួលអចលនទ្រព្យជាដើម6បង្រៀនកូនកូនឲ្យស្គាល់តម្លៃលុយបណ្ដុះអនុវត្តសន្សំតាំងពីក្មេងដូចជាឲ្យកូនចេះបែងចែកចំណូលពីការលក់របស់តូចៗបង្រៀនពួកគេអំពីការវិនិយោគនិងការគ្រប់គ្រងចំណាយ7ការការពារលុយពីអតិផរណាកុំទុកលុយចោលនៅមួយកន្លែងវិនិយោគលើអ្វីដែលអាចរក្សាតម្លៃបាននិងរីកចម្រើន8រកប្រាក់ចំណូលច្រើនផ្លូវកុំពឹងផ្អែកលើការងារតែមួយប្រកាសប្រភពចំណូលអកម្មដូចជាការជួលផ្ទះបង្កើតវគ្គសិក្សាអនឡាញ9ការចេះរកឱកាសមិនភ័យខ្លាចការផ្លាស់ប្ដូរបើឃើញឱកាសល្អត្រូវឆ្លៀតឲ្យបានរៀនពីអ្នកដែលជោគជ័យហើយអនុវត្តតាម10ការយកចិត្តទុកដាក់លើសហគមន៍ជនជាតិជ្វីបជឿថាការជួយគ្នាទៅវិញទៅមកអាចនាំមកនូវឱកាសហិរញ្ញវត្ថុដ៏ល្អបើអ្នកមានលុយចែករំលែកជាមួយសហគមន៍ដើម្បីបង្កើតទំនាក់ទំនងល្អសរុបសេចក្តីមកកន្លឹះសំខាន់របស់ជនជាតិជ្វីបគឺធ្វើឲ្យលុយដំណើរការជំនួសអ្នកបើអ្នកចង់មានលុយច្រើនត្រូវរៀនពីការវិនិយោគការសន្សំដោយឆ្លាតវៃនិងរស់នៅក្រោមចំណូលរបស់ខ្លួន។